ស្ដីអំពីថាតើហេតុដូចមិនដាច់បានជាទេសចរនៅកម្ពុជាកោះវាមិនឡើងណាមិនដាច់ទេសចរនៅកម្ពុជាកោះមិនឡើងណាបងប្អូនប្រិយមិត្តកូនក្មួយជាទីស្រឡាញ់អឺវិស័យទេសចរនៅកម្ពុជាកោះមិនឡើងមិនមែនដោយសារកោះមិនឡើងទេណាមិនមែនដោយសារកោះមិនឡើងមកពីមិនកោះទេគឺដោយសារអត់កោះរាជការកម្ពុជាប្រជុំតែពេលទៅធ្វើមិនបានហេតុតែធ្វើមិនបានមិនមែនអត់វិធានធ្វើទេក៏ប៉ុន្តែការជាប់គាំងនៃកិច្ចការរាជការវាតកតងនឹងអំពើពួយអាលុកគ្រប់វិស័យមន្ត្រីនៅកម្ពុជាងើបពីដេកមកគាត់មិនមែនគិតរឿងកិច្ចការគាត់ទេ There is no work ethic ដែលប្រែជាភាសាខ្មែរវាអត់មានសីលធម៌ការងារទេមន្ត្រីងើបពីដេកឡើងមកមិនមែនសម្រាប់សិលធម៌ការងារមន្ត្រីងើបពីដេកឡើងមកណាគាត់គិតតែរឿងផ្ទាល់ខ្លួនគាត់រឿងសុបាយគាត់គ្មាន motive គាត់គ្មានសតិអារម្មណ៍គាត់គ្មានស្មារតីដែលគាត់កើតឡើងគាត់ងើបពីដេកមកគាត់លុបមុខគាត់មុជទឹកជំរះកាយគាត់សັດសក់គាត់ពាក់កាអាវគាត់យល់ថាអាត្មាអញជាមន្ត្រីរាជការអាត្មាអញទៅធ្វើការកិច្ចការរបស់អាត្មាអញគឺប្រើចំណេះវិជ្ជាហើយអាត្មាអញធ្វើការអាត្មាអញគឺជាមន្ត្រីនៅក្នុងក្របខ័ណ្ឌដែលអាត្មាអញមាននៅភារកិច្ចកាតព្វកិច្ចនិងមនសិការៈក្នុងការងារសប្តាហ៍ថ្ងៃនេះអឥទ្ធិពលនៃពួយរលុកវាបានចូលជ្រៅទៅក្នុងខួរក្បាលនៃមន្ត្រីខ្មែរយើងណាវាចូលទៅជ្រៅមែនទែនរហូតដល់មន្ត្រីងើបពីដេកមកមុខទឹកដោះថ្មីលុបមុខចាក់ចាញ់ទៅមន្ត្រីគិតថាអូព្រឹកនេះអញទៅញ៉ាំកាទៀវអាហារហើយណាអបតមកទៀតអញជួបមិត្តភក្តិឯងតែទួចសិនគឺការយកចិត្តទុកដាក់ការងារវាធ្លាក់ចុះនៅសល់ប្រហែល3ឬ20%តាំងតពីងើបពីដេកចាញ់ពីផ្ទះទៅដល់ការិយាល័យការងារទៅដល់ការដ្ឋានមន្ត្រីគ្មានស្មារតីការងារទេមន្ត្រីគ្មានមនសិការៈការងារទេមន្ត្រីគ្មានការទទួលខុសត្រូវលើការងារទេមន្ត្រីធ្វើកិច្ចការរាជការជាមិនរួចក៏ធ្វើមន្ត្រីគិតតែរឿងខ្លួនឯងទេគិតថាអញទៅស៊ីកាទៀលជាមួយអាណាអញជួបជាមួយអាណាអញជួបជាមួយអាណាបន្ទាប់មកទៀតអញតើអញចាញ់ទៅនឹងអញជួបស្រីស្នេហ៍អញឬទេឬក៏អញចាញ់ទៅនឹងមានគេយកលុយមកឲ្យអញឬទេណាហើយអញត្រូវធ្វើអីតើគេយកលុយមកហាអញអញត្រូវធ្វើអីនៅពេលសោមសបត្តិវាបង្កប់មកជាមួយលិខិតស្នាមអញចាញ់ទៅអញមិនគិតសម្រាប់អីទេអញ្ចឹងហើយមន្ត្រីវាបាត់បង់នៅសិលធម៌ការងារវាបាត់បង់នៅមនសិការៈការងារវាបាត់បង់នៅសេចក្តីថ្លៃថ្នូររបស់ខ្លួនវាបាត់បង់អស់ទៅហើយអញ្ចឹងទៅប្រជុំគណៈរដ្ឋមន្ត្រីចាំទៅប្រជុំចប់ហ្នឹងគ្មានអ្នកណាមួយនឹកឃើញថាត្រូវយកស្អីមកទៅទេណាអញ្ចឹងហើយវាកើតបាននៅភាពបាក់បែកពីលើដល់ក្រោមព្រោះខ្ញុំសរសេរក្នុង Facebook អញ្ចឹងមិនរិះគន់បំផ្លាញទេបងប្អូនកូនក្មួយប្រិយមិត្តនៅក្នុងប្រទេសកម្ពុជាបងប្អូនប្រិយកូនក្មួយប្រិយមិត្តនៅពីដីឡើងមកមើលជុំវិញខ្លួនបងប្អូនឃើញតែអំពើពុយអាលុកបងប្អូនរកស៊ីធ្វើការបងប្អូនដឹកជញ្ជូនតំណែងបងប្អូនធ្វើដំណើរបងប្អូនធ្វើការអីក៏ដោយសម្រាប់បងប្អូនគឺជុំវិញបងប្អូនមានតែសកម្មភាពពួយអាលុកខ្ញុំសរសេរមកឃ្លៀហ្នឹងណា
ខ្ញុំសួរថាវាពិតទេតើវាជាការពិតទេដូច្នេះហើយងើបពីដេកមកប្រជាជនត្រូវរស់នៅក្នុងសង្គមមួយដែលពោពេញទៅដោយពួយអាលុបបើយកកោយន្តដាក់ផលិតផលឡើងលើផ្លូវត្រូវដឹងថាវាមានគេមកហៅការអីបើគ្រាន់តែជិះម៉ូតូទៅរៀនតែប្រហែលគេចាប់រាម៉ូតូដួលណាលក់ដូរនៅតាមថ្នល់តាមទីសាធារណៈឬក៏ធ្វើអីក៏ដោយហើយបើមានក្រុមហ៊ុនធំវិញផ្នែកនៅកញ្ចឹងក៏កំថាឡើយអាជីវករឬក៏សហគ្រិនជាន់ទាបសហគ្រិនជាន់ខ្ពស់អាជីវករថ្នាក់ខ្ពស់ផ្នែកកញ្ចឹងក៏បើទទួលរ៉ាប់រងបានខ្សែនេះអង្គភាពនោះមកប៉ះបើដឹកតំណែងពីព្រំដែនមកថាដូចស្មៅចឹងតម្រាំបានមកលក់ដល់ភ្នំពេញដល់អីជួនកាលគេតាមមកស្ទាក់ដល់ភ្នំពេញទៀតហើយទស្សនវិជ្ជារូបភាពគេថាប្រជាជនរត់ពន្កយប្រជាជនកិច្ចគេចុះប្រជាជនជើងក្រោយទេប្រជាជនជើងក្រោយទេតែជើងមុខនឹងពួយអាលុកមូលហេតុនេះហើយបានជាកោះវាមិនឡើងទេព្រោះអត់កោះកោះតមាត់ព្រឹកមិញសម្ដេចនាយករដ្ឋមន្ត្រីលោកប្រជុំណាសម្ដេចនាយករដ្ឋមន្ត្រីលោកប្រជុំណាលោកប្រជុំសម្ដេចនាយករដ្ឋមន្ត្រីលោកប្រជុំណាលោកប្រជុំណែសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីដឹកនាំកិច្ចប្រជុំត្រួតពិនិត្យវឌ្ឍនភាពនិងកំណត់ទិសដៅការងារជាមួយក្រុមប្រឹក្សាពិបាលសិក្សាទីផ្សារនិងផ្សព្វផ្សាយទេសចរកម្ពុជានៅវិមានសន្តិភាពនាព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2024គឺពិតជាសម្ដេចនាយករដ្ឋមន្ត្រីលោកដឹងរឿងហ្នឹងតែលោកនិយាយទៅប្រជុំគណៈរដ្ឋមន្ត្រីរដ្ឋរយនេះតែក្រោយពីប្រជុំគឺវាអត់ចាញ់ណាវាអត់ចាញ់ទេវាអត់ចាញ់តតែសោះវាមិនបានអត់ចាញ់ពីព្រោះpublic servants civil servants and uniform members of រាជការមន្ត្រីនៅក្នុងជួររាជការវាបាត់បង់នៅសិលធម៌ការងារវាបាត់បង់នៅមនសិការៈការងារវាបាត់បង់នៅស្មារតីការងារវាបាត់បង់អស់លើកលែងតែជាក្រុមហ៊ុនឯកជនដែលមនុស្សងើបពីដេកឡើងថាត្រូវធ្វើការមន្ត្រីងើបពីដេកឡើងបើមន្ត្រីជាន់ទាបគាត់ថាគាត់ត្រូវធ្វើការប៉ុន្តែគាត់ខ្វះខាតគ្រប់កន្លែងគាត់ខ្វះខាតកន្លែងដូច្នេះហើយគាត់ទៅយាមដងផ្លូវយ៉ាងហោចណាស់គាត់មានកំណត់មួយគាត់ថាវាក្តៅណាស់ត្រូវទៅអង្គុយជ្រកកន្លែងណាហើយបន្ទាប់មកទៀតគាត់ត្រូវរត់ទឹកផឹកគាត់ត្រូវរកអាហារសម្រាប់បំពេញកាពះគាត់ហើយគាត់មិនមានស្មារតីទៅបំពេញការងារអីប្រហែលទេពីព្រោះអីពីព្រោះគាត់មើលទៅខាងលើសិតតាលួយអស់ហើយគាត់មើលទៅខាងលើគេគិតរឿងយកដាក់ប្រប៉ាន់ដូច្នេះស្មារតីគាត់ខាងក្រោមនេះហើយដល់ឡើងលើពីស្មារតីខាងក្រោមទៅទៅដល់ស្មារតីមួយត្រូវប្រមូលលុយឲ្យមេបើជាសែបបើជាមេប៉ោះនៅកោះបាល់បើជាមេប៉ោះអាវុធហັດបើឲ្យទៅកាន់កន្លែងណាដែលអាចគ្នារកលុយបានវាត្រូវតែរៀបចំលុយមួយចំនួនដើម្បីបំពេញមេហើយដល់ឡើងទៅដល់មេនឹងទៀតមេនឹងត្រូវបំពេញមេខាងលើទៀតដល់ឡើងដល់មេខាងលើហ្នឹងមេនឹងត្រូវបំពេញមេខាងលើគឺបំពេញរហូតទៅដល់ថ្នាក់លើបំផុតបានជាមន្ត្រីនឹងថាអញខំធ្វើការដើម្បីបន្ទុកក្របខណ្ឌថ្ងៃក្រោយគេតម្លើងឲ្យធ្វើជា
នាយការិយាល័យហើយអញខំធ្វើការដើម្បីបំពេញនៅបន្ទុកក្របខណ្ឌឲ្យល្អអញនឹងឡើងទៅជាប្រធាននាយកដ្ឋានអញធ្វើការឲ្យសុចរិតទៀងត្រង់ត្រឹមត្រូវបានផលការងារមានបន្ទុកការងារក្នុងក្របខណ្ឌរាជការណាអញបានឡើងតួនាទីទៅជាអគ្គនាយកដ្ឋានណាអញធ្វើការឲ្យសុចរិតទៀងត្រង់ត្រឹមត្រូវបានផលអញអាចនឹងឡើងទៅធ្វើមន្ត្រីនៃទីស្តីការរដ្ឋមន្ត្រីណាទីស្តីការរដ្ឋមន្ត្រីនៅក្នុងក្រសួងរបស់អញហ្នឹងហើយបើអញខំធ្វើការទៅអញខំទៅរករៀនថែមអីទៅអញបានធ្វើការទៅឡើងទៅជារដ្ឋលេខាឬក៏អនុរដ្ឋលេខាហើយអញកសាងអនាគតអញនៅក្នុងការងារក្របខណ្ឌទៅបើអញអាយុមិនទាន់ត្រូវចូលនិវត្តន៍ទេអញឡើងធ្វើជាអបការីក្រសួងអីអីគឺថាអញនៅពីដេកមកអញគិតថាអញពាក់អាវអញចងក្រវ៉ាត់កគឺអញកើតឡើងមកអញជាមន្ត្រីហើយអញជឿណាស់នៅលើក្របខណ្ឌរបស់អញក្របខណ្ឌរបស់អញមានពេលឡាចូលនិវត្តន៍ក្របខណ្ឌរបស់អញអត់មានអ្នកណារំលងក្បាលអញបានទេក្របខណ្ឌរបស់អញអត្តលេខអញអញធ្វើកិច្ចការនោះមិនដែលមានអ្នកណាអង្គុយទៅទេទេស្រាប់តែមានប្រធានការិយាល័យមកពីទឹះណាអញមិនដែលធ្វើការទេទេដាក់ប្រធាននាយកដ្ឋានប្រធានអគ្គនាយកដ្ឋានមកពីណាហើយវាអត់ចេះអីសោះតែវាមកធ្វើលើក្បាលអញហើយវាធ្វើបាបអញទៅទៀតវាប្រកបបញ្ជាអញហើយពេលដែលវាហាមាត់មកប្រកបបញ្ជាអញអញធ្វើវាអត់ចេះធ្វើទៅទៀតហ្នឹងបងចឹងវាបាត់បង់ស្មារតីវាបាត់បង់មនសិការកម្មវាបាត់បង់អញ្ចឹងបងប្អូនមន្ត្រីឯកសណ្ឋានពេលស្លៀកពាក់ឯកសណ្ឋានវាអត់មានមោទនភាពភាពជឿជាក់ថាឯកសណ្ឋាននេះមិនមែនធម្មតាទេណាមិនមែនធម្មតាទេឯកសណ្ឋាននេះបានមកមិនមែនបានដោយសារសោកគេមិនមែនបានដោយសារប្រឡំប្រឡំមិនមែនបានដោយសារលុញព្រះផ្លោកអត់មែនទេគឺបានដោយសារអ្នកសមិទ្ធផលខ្លួនណានឹងកាលដែលរៀនប្រឡងឌីប្លូមជាប់ប្រឡងចូលរាជការណាបាក់ឌុបជាប់ប្រឡងចូលរាជការណាធ្វើការ2ឆ្នាំបានក្របខណ្ឌពេញសិទ្ធិបន្ទាប់មកទៀតណារយៈពេលធ្វើការវា10ឆ្នាំ20ឆ្នាំឡើងតាមក្របខណ្ឌហើយប្រាក់បៀវត្សហ្នឹងក៏វាសមរម្យហើយប្រាក់ឧបត្ថម្ភហ្នឹងណាគេនិយាយថាប្រាក់ឧបត្ថម្ភក៏វាមានបន្ទាប់មកទៀតកម្មវិធីឧបត្ថម្ភគាំពារក៏វាមានបន្ទាប់មកទៀតបើវាមានការជិះជាន់វាមានការរំលងក្បាលអីវាមាននីតិរដ្ឋបាលហ្នឹងជួយអន្តរាគមន៍ដល់ទេទេមេផ្លាស់អង្គទៅដាក់កូនចៅមេហ្នឹងមកវិណាវិណ័យមកឬក៏យកមកចូលទៅទាំងទាំងអីអាត្មាអញដែលជាអ្នកមន្ត្រីក្របខណ្ឌហ្នឹងអាចនឹងទៅពឹងពាក់នីតិរដ្ឋបាលឲ្យលោកជួយណាឲ្យលោកជួយដើម្បីឲ្យលោកផ្ដល់ឲ្យនៅការរក្សា seniority and rank obtained within the public administrative structure វាអត់មានដូច្នេះធ្វើការនឹងរងើបឡើងបើនៅក្រោមគេត្រូវក្រោមគេមែនតើត្រូវរកលុយដើម្បីឧបត្ថម្ភខ្លួនមានតែអំពើពុកលួយមានតែអញ្ចឹងបើធ្វើជាកដាលត្រូវតែរកលុយទៅឲ្យមេអានោះវាជាចំណែកមួយដល់អញ្ចឹងវាអត់មានស្មារតីការងារដល់វាអត់មានស្មារតីការងារវាអត់មានមនសិការការងារហើយវាអត់មាន esteem វាអត់មានតម្លៃខ្លួនណាឃើញគេយកតម្លៃខ្លួនគេដល់គេយកលុយមកតបតែងហើយបើអាត្មាអញមានសញ្ញាបត្រអាត្មាអញមានវិញ្ញាបនបត្រអាត្មាអញទៅអត់រួចទេអាត្មាអញឃើញគេទិញអនុបណ្ឌិតអីណាកណ្ដាញ់ស្ញួយមកមកក្តីអីគេឡើងធំអស់អាត្មាអញបាក់ដុំគេនៅវេទនីហាថ្ងៃហាព្រឹកហាខ្យល់អញ្ចឹងអាត្មាអញចូលការយ៉ាងឡៃអាត្មាអញប្រើអ៊ីនធឺណិតក្រសួងអីចឹងដែរអាត្មាអញយកកាត់យកក្រដាស់ក្រសួងគេមកផ្ទះអីចឹងទៅបាទអាត្មាអញចូលប្រគន់ឃើញក្រដាស់ប្រគន់អាត្មាអញដាក់ពីបាច់ដុំយកមកផ្ទះអីចឹងអត់ឃើញបិចបតតអីអាត្មាអញយកមកកូនរៀននេះចឹងទៅណាអាត្មាអញឃើញស្អីអាត្មាអញយកបានអាត្មាអញយកទៅណាហើយមិនចាំទេអាត្មាអញអង្គុយច្នៃពេលលេងទៅចឹងទៅហើយបងចាំទេអាត្មាអញយកបើពីដើមមានទូរស័ព្ទអីចឹងមកក្រសួងអញ្ចឹងយកទូរស័ព្ទហ្នឹងដើម្បីហៅទៅគេទៅអីអីដើម្បីតាក់ទងរុស្ស៊ីរដ្ឋការឬក៏អាត្មាអញចេញទៅជួបអ្នកនេះអ្នកនោះទៅវាយលេខចូលឬក៏សញ្ញាចូលទៅការចឹងទៅក៏ទៅជួបអ្នកនេះអ្នកនោះឲ្យត្រឡប់មកវិញទៅ
អាតែអញគិតគូថាធ្វើម៉េចឲ្យអ្នកដែលធ្វើការនៅក្នុងការកន្លែងជាមួយនេះឲ្យតែចេះជួយចាំកន្លែងឲ្យអាយផ្ដល់ព័ត៌មានដើម្បីបណ្ដោះគ្នាចឹងទៅធ្វើការឬក៏អាត្មាអញទៅជួបប្រពន្ធចង់អីចឹងទៅឬក៏អាត្មាអញទៅជួបស្រីស្នេហ៍ឬក៏អាត្មាអញទៅធ្វើស្អីមួយវាអត់មានសតិអារម្មណ៍សតិប្រឋានការនឹងនោះថាអាត្មាអញចូលធ្វើការ That is my job I dress up I wash my face I brush my teeth I comb my hair I put on my shirt put on my trouser put on my shoes and I'm ready to go where go to my office and I work and I, who am I am governmental worker and I have the responsibility and duty and I have my training and I know my discipline that I should work but មានវាអត់មានតោះចឹងទៅធូរធងគេហៅថាអធិបតការងារ work ethics វាអត់មានណាឧទាហរណ៍ថាក្រសួងគេឲ្យលុយមកសម្រាប់ធ្វើពិព័រណាទេសចរពិព័រអីក៏ដែរខាងលើគេប្រាប់ហ្នឹងគេប្រាប់ថាធ្វើចេះបើចង់យកឆាយ៉ាំទៅវាយទទួលទេសចរនៅពលានយន្តហោះឬនៅកំពង់ផែទេសចរអញយកគ្នាអញឆាយ៉ាំវាយទៅថ្លង់តាជាគេអត់ដឹងខ្យល់អីពាក់មុខពាក់មាត់ញ៉ៃញ៉ៃអត់ស្លោអត់អីអញក៏ខ្វល់ក្រុមឆាយ៉ាំហ្នឹងគឺគ្នាអញឬក៏កូនចៅអញតែបើក្រុមឆាយ៉ាំហ្នឹងអស់100,000ណាបើក្រុមឆាយ៉ាំហ្នឹងអស់100,000រៀលអញដាក់5ទៅ100,000អញកាច់យក50,000អញឲ្យទៅក្រុមគ្នាអញ100,000អញ្ចឹងទៅអូឥឡូវនេះត្រូវការធ្វើនំណែកអញមិនខ្វល់ទេអញឲ្យអ្នកណាដែលធ្វើនំណែកឲ្យអញថោកគ្នាអញធ្វើនំណែកទៅវិចអំសំអ៊ូលអីនំចាំងអ៊ូលនំបាក់អ៊ូលអីយកទៅឲ្យគេទៅបាទអាត្មាអញទិញពេទ្យសេចក្ដីអាត្មាអញទៅរកយ៉ាងណាអាត្មាអញឲ្យបានលុយដាក់បាក់ឡងចឹងទៅឲ្យលុយទៅធ្លាក់ពីលើចុះមកទៅស៊ីបដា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 តាមឋានៈក្រុមមកដល់អាកន្លែងតាំងពីពណ៌ហ្នឹងតាំងពីពណ៌ហ្នឹងស្អុយក្រុមតាំងពីពណ៌ហ្នឹងភ្ញៀវចាប់ទុកថាnot attractive មនុស្សអត់ចាត់ទុកថាមានអត្រាជួនកាលមានដាក់តង់ដាក់អីស្អាតចឹងមែនប៉ុន្តែអាសេវាកម្មហើយមនុស្សទៅស្លៀកពាក់មនុស្សទៅធ្វើកិច្ចការនឹងគ្នាអត់មានអីគ្នាមកគេឲ្យគ្នាទៅគោះចាយ៉ាងគេឲ្យគ្នាទៅប៉ុណ្ណឹងគ្នាទៅញាក់ញាក់ទៅអញ្ចឹងអាពីពណ៌មួយហ្នឹងវាធ្វើឲ្យទៅអត់មានណាចាប់អារម្មណ៍អត់មានណាចាប់អារម្មណ៍ហើយបើសិនជាធ្វើពីពណ៌នៅក្រៅប្រទេសវិញណាបើអើអើក្មួយហួតថៃអារឿងអីណាសតជន់ណោអាហ្នឹងកិនដិនហយតែក្មួយកិនដិនហយកិនដាញ់ស្ញួយមកមកក្ដីវាមិនបានកិនដិនហយកិនដាញ់ស្ញួយមកមកក្ដីវាមានសតជន់ណោហ្នឹងសតជន់ណោប្រែថាស្រាច់ណាប្រែថាស្រាច់